កាត់បានមួយមួយ ថតមេមួយ បាក់ចុងនេះ តុងគេតុងគេឃើញល្អមកចឹងណាទៅទៅបាក់ចុងនេះគេ នៅសល់3នាទីគេសុំបន្ថែម3នាទីទៀតអត់អីទេ អូ គេបានដូចជាសេចក្តីជំនឿរបស់ខ្ញុំដែរដែលកំពុងតែរីកចម្រើនហើយមានការរំខានពីអ្នកសតាំងពីសេចក្តីជំនឿផ្សេងផ្សេងប៉ុន្តែទោះបីជាដាច់ប៉ុណ្ណឹងឡើយគាត់អត់រង្គើដែរអត់រង្គើដល់ប៉ុណ្ណេះនៅទៅមុខទៀត នៅតែ បាទនៅ នៅតែចេញម៉ែក បាទ ផ្សេង ព្រោះណែព្រោះសង្ឃឹមណែសង្ឃឹមណែសង្ឃឹមអាខ្នែងមួយពីរនេះទេ បាទ អញអានេះនឹងកើតផលផ្លែថ្ងៃណាពួយអាប៉ាពួយដើមនេះអត់មានផ្លែប៉ុន្តែខំនេះនេះប៉ុន្តែណែលើនេះទៀតអញ្ចឹងតើនេះធំឬនេះចាស់ក៏បញ្ហាដែរ បាទ ណា លុបចោលអាហ្នឹង តែទោះបីអាកាត់ប៉ុណ្ណឹងនៅតែទោះបីជាមានបញ្ហានៅជីវិតរបស់យើងគ្រប់ពេលវេលាក៏ដោយប៉ុន្តែនៅតែអឺខំប្រឹងគេថាពង្រឹងសេចក្តីជំនឿក៏ដែររក្សាសេចក្តីជំនឿឲ្យព្រះនៅឲ្យនៅតែស្វែងរកព្រះព្រះជួយចំណិចបាទមិនសង្ឃឹមលើខ្លួនឯងតែខ្លួនឯងនឹងជឿព្រះបានប្រហែលទេតែសង្ឃឹមលើព្រះថាព្រះអង្គស្រឡាញ់ខ្លួនប៉ុណ្ណាទៅបាទអរគុណប៉ុណ្ណឹង ខ្ញុំម្ដងដូចជាកន្លែងខាងរួយបាទបាទគឺជាគេ នេះខ្លួនទូចទេតែចិត្តធំ បាទគឺឃើញថាបើនិយាយពីខ្ញុំជាខ្មែរខ្ញុំលើកពីការនៃខ្ញុំតាមគុណគឺមួយតែខ្ញុំលើកឡើងគឺថាវាដោះតែខ្ញុំគិតថាខ្ញុំគឺដូចជាគុណគឺម្នាក់ដែរដែលបងមកតាមខ្ញុំហើយពេលបងមកដាំហើយខ្ញុំចេញពលុតប៉ុន្តែឥឡូវមិនទាន់ធំទេនៅតូចនៅឡើយហើយក៏មិនទាន់មានមេឃឬក៏មិនទាន់ខាខាសំណាងនៅឡើយដែរប៉ុន្តែចេះតែលូតបន្តិចម្ដងបន្តិចម្ដងហើយនឹងត្រៀមបែកមេឃឡងនេះឬឡងនេះអត់ទាន់ដឹងនៅឡើយប៉ុន្តែត្រៀមតែនេះនៅតែទៅទៀតនៅទៅទៀតនេះវាថាខ្ញុំនៅតែមានចិត្តមួយហើយខ្ញុំនៅគិតថាព្រះអង្គបានត្រាស់ហៅខ្ញុំព្រះអង្គបានដាំខ្ញុំហើយព្រះអង្គបានទុកចិត្តខ្ញុំថាខ្ញុំជាម្នាក់ដែលអាចអញ្ចឹងណាអញ្ចឹងខ្ញុំគិតថាបើសិនជាខ្ញុំកាត់ចុងឬខ្ញុំទួតែនៅតែមានផ្នែកនឹងអាចដល់បានជាងដោយសារទុកចិត្តអង្គហើយខ្ញុំជឿថាព្រះអង្គនឹងរៀបចំជីវិតខ្ញុំនៅពេលនេះបាទអរគុណ បាទនេះខ្ញុំទៅថាខ្ញុំគេបានទៅថាវាក៏ដូចជាជំនឿយ៉ាងដែរឃើញមិនខ្លះវាស្ទឹកខ្លះវាតូចស្ទឹកខ្លះវាធំដូចជាវាជំនឿខ្ញុំដែរពេលខ្លះវាចាញ់គេលបងដែរពេលខ្លះចាញ់ដោយរក្សាវាបានលបងខ្ញុំដោយមិនស្ដាប់បង្គាប់ពុកណាយឬក៏ធ្វើអ្វីព្រឹត្តិការណ៍អ្វីដែលខុសនឹងបញ្ញត្តិរបស់ព្រះហើយខ្ញុំបានយកបាយវិញហើយក៏ខំប្រឹងបង្កើននូវផលផ្លែរបស់ព្រះដើម្បីឲ្យឡើងចម្រើននៅទៅមុខនេះ បាទក្នុងជីវិតខ្ញុំប្រៀបដូចជាដើមឈើមួយដែរយើងទីបាននិយាយថាព្រះគាត់ខ្ញុំជាដើមប្រចាំមួយអ្នកណាដែលមិនជាប់នៅព្រះអ្នកណាដែលមិនបង្កើតផ្លែព្រះនឹងកាត់ចោលប្រៀបធៀបនឹងដើមឈើមួយដូចជាជីវិតខ្ញុំតាំងពីនៅខ្ញុំនៅទូចមកគ្រួសារខ្ញុំមានលំបាកជាងគេហើយយាយតាខ្ញុំបងខ្ញុំគាត់ខ្ញុំឡាប់ឡោះសល់តែខ្ញុំម៉ាក់តា3នាក់ហើយយាយនៅសល់តាមួយហើយគេរត់ចោលអស់នៅសល់តែខ្ញុំ6 7នាក់តែដល់ហ្នឹងតាខ្ញុំនៅគាត់កាន់ផឹកត្រាខ្លាំងហើយម៉ាក់ហើយលោកតាគាត់ក្បួលជឿព្រះដល់ពេលហ្នឹងអ្នកចិត្តខាងគេឲ្យជឿគេថាជឿអីតាមសាសនាខាងបរទេសហ្នឹងហើយដល់ហ្នឹងម៉ាក់បាគាត់រត់ចិត្តចូលហ្នឹងដល់ហ្នឹងគេ នៅតែឲ្យចូលហើយឥឡូវអរគុណបងដែលព្រះបានត្រាស់ហៅខ្ញុំហើយនឹងសមាគមជំនុំខ្ញុំលើបានថែ200នាក់តាំងពីឆ្នាំបាន អញ្ចឹងឈុតឈើអត់ឃើញបាក់ខៀវ បានជាឥឡូវខ្ញុំបានដំបូងខ្ញុំធ្វើគ្រូកុមារបាន10ឆ្នាំហើយខ្ញុំធ្វើគ្រូយុវជនបានបាទអាນັ້ននឹងបាន7ឆ្នាំ ជឿពុកម្លាយ អរគុណព្រះអង្គ បាទ អញ្ចឹងដើមឈើគាត់ទូទេប៉ុន្តែខ្លាំងណាស់ទេផ្លែឡើប៉ុណ្ណាហើយ200នាក់ហើយ នៅ2នាក់ទៀតលោកគ្រូ អរគុណព្រះសម្រាប់ខ្ញុំនេះជាជីវិតរបស់ខ្ញុំវាមិនធំហើយក៏វាមិនតូចជា ល្មម ដាល់ល្មម ខ្ញុំអត់ថ្ងៃខ្ញុំអត់ចង់ធំទេ មិនធំ ចង់ធ្វើការមួយដែលធំទេបើពីខ្ញុំខ្លាចពីការនោះក៏តែខ្ញុំអត់ចង់ធ្វើការធំនោះគឺបើពីខ្ញុំគិតថាឲ្យតែខ្ញុំបាននៅចុះជាមួយព្រះហើយនៅសិក្សាជាមួយព្រះបានហើយបើយើងធ្វើការធំតែពេលមួយបើខ្ញុំអាចបែកចេញពីព្រះ សំកាយមិនធំអីធំណាស់ ប៉ុន្តែខ្ញុំគិតអញ្ចឹងប៉ុន្តែគឺការទាំងអស់ស្រេចនៅលើព្រះគឺទ្រង់ជាអ្នករើសទោះបីជាខ្ញុំមិនចង់តែបងនៅតែលើកយើងឡើងអរគុណព្រះហើយអើយវាដូចជាជីវិតខ្ញុំដែរវាអត់មានស្រួយវាអត់រីកចម្រើនឡើងអញ្ចឹងគឺតែថ្ងៃហ្នឹងវាលឿនតិចលឿនតិចកំពុងតែបែកថ្ងៃ គង់ទៅណា វាបែកចេញទៅនេះមួយទៅនេះមួយដូចប្រធានដែរអញ្ចឹង តិចទៀតចេញផ្កា កំពុងតែផ្កាបែកព្រះហើយបើសិនជាមេឃនេះវាអត់នៅជាប់ដណ្ដើមទេបែកជួយប៉ុណ្ណឹងក៏វាមិនអាចបង្កើតផលផ្លែបានដែរអញ្ចឹងជីវិតរបស់បងទាំងអស់គ្នាហើយនៅខ្ញុំដូចគ្នាដែរបើសិនជាយើងមានផ្នែកច្រើនអញ្ចឹងតែយើងអត់បង្កើតផលផ្លែហើយបងនឹងកាត់យើងចេញពីដើមវិញហើយយើងអត់អាចទៅទេ ជាទូទេ សញ្ញាបានល្អជាងគេ វិញជាងគេ ដើមរបស់ខ្ញុំឬក៏មេឃរបស់ខ្ញុំមើលមកថាមានអត់ដែរមានម្ដងពោពេញហ្មងប៉ុន្តែបើសិនបើសម្លឹងមើលឲ្យអត់តិចមិនឃើញថាមានស្លឹកខ្លះទូចហើយខូចទៀតហើយមានស្លឹកខ្លះរៀងរួចចឹងវាទៀតដូចជាជីវិតខ្ញុំដែរពេលខ្លះ បោះចោលរត់ចោលខ្លាច មួនណាប៉ុន្តែពេលខ្លះទៀតដោយសារតែពេលល្បួងនៅលើលោកីរាល់ថ្ងៃយើងរស់នៅជុំវិញខ្លួនមានតែខាងណាក៏បានដែរអញ្ចឹងចង់មិនចង់ពេលខ្លះទៅខ្លួនឯង តាមគេដែរ ចឹងពេលខ្លះបាក់ទៀតអញ្ចឹងជីវិតខ្ញុំដូចបាក់នឹងមែនដែរមើលមកផ្លែអ្នកដទៃគេមើលមកស្អាតស្អាតណាប៉ុន្តែមើលឲ្យដឹងឲ្យយូរបានដឹងការលំបាកចាប៉ុន្តែខ្ញុំនៅតែអរគុណព្រះអង្គទោះបីបើខ្ញុំពិបាកប៉ុន្តែខ្ញុំនៅតែអធិដ្ឋានឲ្យសូមព្រះអង្គឲ្យខ្ញុំនៅតែជាប់ជាមួយព្រះអង្គដែរ OK ឲ្យតែនេះបងព្រះកាត់ចង់នេះ អស់ហើយ ហើយនេះជា